សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅយប់ថ្ងៃពុធទី15ខែកុម្ភៈឆ្នាំ2018នេះខ្ញុំជឹងពូជីននិងសហការីផ្សាយជាខេមរៈភាសាសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះលោកភីសុភាដាសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់កូនស្រីអតីតប្រធាននាយកដ្ឋានអាមេរិកលោក John F. Kennedy បានចូលគាល់ព្រះមហាក្សត្រខ្មែរសមាជិកសភាអាមេរិកកាំងរិះគន់វិសោធនកម្មរដ្ឋធម្មនុញ្ញកម្ពុជាប្រតិភិអាមេរិកថ្លឹងថ្លែងសំណើច្បាប់អន្តរប្រវេសន៍មួយចំនួនន ៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលយប់នេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីគ្រូបង្រៀន4រូបក្នុងខេត្តសៀមរាបដែលជាអតីតមន្ត្រីគណៈបកចំទាស់ត្រូវបានលុបឈ្មោះចេញពីក្រសួងអប់រំលោកពៀតម៉ាប់បុគ្គលិកអប់រំនិយាយថាខ្ញុំនៅតែចាត់ទុកថាវាអាចទៅធัวហើយនេះជាចេតនានយោបាយហើយនឹងសេចក្តីរាយការណ៍ពីប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំជំរុញឲ្យសមាជិកសភាសម្របសម្រួលគ្នាលើកំណែទម្រង់អន្តរប្រវេសន៍ហើយនៅក្នុងកម្មវិធី Hello VOA នៅរាត្រីនេះភ្ញៀវរបស់យើងគឺលោកកនសាវាងអ្នកសម្របសម្រួលផ្នែកឃ្លាំមើលការបោះឆ្នោតនៃអង្គការ Conference លោកនឹងពិភាក្សាពីប្រធានបទដំណើរការបោះឆ្នោតប្រសិទ្ធភាពនិងភាពទុកចិត្តបានសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះហើយនឹងចូលរួមកម្មវិធី Hello VOA របស់យើងក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកភីសភាដាសូមជញ្ជិសភាដាបាទអរគុណលោកពូជីនអ្នកស្រី Caroline Kennedy កូនស្រីរបស់អតីតប្រធានាធិបតីអាមេរិកលោក John F. Kennedy បានចូលគាល់ព្រះមហាក្សត្រខ្មែរជាលើកដំបូងដើម្បីរំលឹកអនុស្សាវរីយ៍ដែលអ្នកស្រី Jacqueline Kennedy បានចូលគាល់ព្រះបាទនរោត្តមសីហនុកាលពី50ឆ្នាំមុននេះបើតាមការលើកឡើងរបស់លោកស៊ឿនសូបែឧត្តមប្រឹក្សាព្រះមហាក្សត្រលោកស៊ឿនសូបែឧត្តមទីប្រឹក្សាព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីនិងជាអ្នកណែនាំដំណើរអ្នកស្រី Caroline Kennedy បានប្រាប់ VOA នាល្ងាចថ្ងៃប្រហ័សនេះថាលោកស្រី Caroline Kennedy បានចូលគាល់ព្រះមហាក្សត្រនិងសម្ដេចម៉ែកាលពីថ្ងៃអាទិត្យកន្លងទៅខណៈអ្នកស្រីធ្វើដំណើរជាឯកជនមកកាន់កម្ពុជាលោកបន្តថាព្រះមហាក្សត្រនិងសម្ដេចម៉ែបានបង្ហាញរូបថតរបស់អ្នកស្រី Jacqueline Kennedy ដែលត្រូវជាម្ដាយរបស់អ្នកស្រី Caroline កាលពីដំណើរទស្សនកិច្ចមកកាន់កម្ពុជាក្នុងឆ្នាំ1967ព្រមទាំងបានរំលឹកនៅអនុស្សាវរីយ៍ផ្សេងផ្សេងនាពេលនោះលោកស៊ឿនសូបែបានមានប្រសាសន៍ថាមានរឿងទំនាក់ទំនងរវាងអតីតកាលដែលម្ដាយបានជួបហើយលោកក៏មកអរគុណហើយថ្វាយសភៅពីម្ដាយលោកនឹងសម្ដេចម៉ែលោកប្រទីបអរមែនទែនដែលនៅក្នុងរយៈពេលខ្លីនឹងលោកអនុញ្ញាតឲ្យចូលទៅគាត់អ្នកស្រី Caroline Kennedy អតីតឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសជប៉ុនហើយអ្នកស្រីក៏ជាអ្នកនិពន្ធសៀវភៅមួយរូបផងដែរដែលក្នុងនោះសៀវភៅមួយមានចំណងជើងថាJacqueline Kennedy ការសន្ទនាជាប្រវត្តិសាស្ត្រជាមួយអតីតប្រធានាធិបតី John F. Kennedy ជាសិភៅដែលអ្នកស្រីសរសេរពីម្ដាយរបស់អ្នកស្រីផ្ទាល់លោក Aaron Swartzes អ្នកនាំពាក្យស្ថានទូតអាមេរិកប្រចាំកម្ពុជាសូមបានធ្វើអត្ថាធិប្បាយដោយលោកអះអាងថាការធ្វើដំណើរមកកាន់កម្ពុជារបស់អ្នកស្រី Caroline Kennedy មិនមែនជាដំណើរទស្សនកិច្ចផ្លូវការរបស់រដ្ឋាភិបាលអាមេរិកនោះទេដំណើរទស្សនកិច្ចរបស់អ្នកស្រី Caroline Kennedyនេះធ្វើឡើងក្នុងរយៈពេលប្រមាណខែក្រោយមកបន្ទាប់ពីស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាកាលពីខែវិច្ឆិកាឆ្នាំ2017បានរៀបចំពិព័រណ៍ស្ដីពីដំណើរទស្សនកិច្ចរបស់អ្នកស្រី Jacqueline Kennedy ដែលបានមកទស្សនកិច្ចនៅកម្ពុជាដើម្បីបង្ហាញពីចំណងមិត្តភាពដ៏រឹងមាំរវាងប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកសមាជិកសភាអាមេរិកកាំងមួយរូបដែលតំណាងឲ្យសហគមន៍ខ្មែរនៅក្នុងរដ្ឋ California បានរិះគន់ការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនិងក្រមព្រហ្មទណ្ឌរបស់ប្រទេសកម្ពុជាថាជាយុទ្ធនាការជ្រុលហួសរបស់លោកហ៊ុនសែនដើម្បីការពារអំណាចនិងបំបាត់សម្លេងប្រឆាំង
លោក Alan Lovenso អ្នកតំណាងរាស្ត្រនៃគណៈបកប្រជាធិបតេយ្យប្រចាំរដ្ឋ California បានសរសេរនៅលើទំព័រ Facebook របស់លោកថាការបង្ក្រាបលើសេរីភាពនយោបាយក្នុងប្រទេសកម្ពុជានៅបន្ត សភាជាតិកម្ពុជាដែលជាសភាប្រថាប់ត្រារបស់របបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាច្រើនទសវត្សបានបោះឆ្នោតដើម្បីដាក់ទោសទណ្ឌដល់អ្នកដែលហ៊ានរិះគន់ប្រមហាក្សត្រនិងសមាជិកនៃរដ្ឋាភិបាលលោកហ៊ុនសែនដោយចាប់ដាក់ពន្ធនាគារនិងពិន័យជាប្រាក់កាលពីថ្ងៃពុធក្រុមសមាជិករដ្ឋសភាកម្ពុជាបានបោះឆ្នោតអនុម័តជាឯកច្ឆន្ទលើសេចក្តីស្នើវិសោធនកម្មមាត្រាចំនួន 5 នៃរដ្ឋធម្មនុញ្ញនិងវិសោធនកម្មក្រមប្រមត្តនដោយបន្ថែមទោសទណ្ឌដល់ជនណាដែលប្រមាថព្រះមហាក្សត្រខ្មែរប៉ុន្តែក្រុមអ្នកសង្កេតការណ៍នានាបានចាត់ទុកថាវាជាគ្រោះថ្នាក់មួយដល់សេរីភាពពលរដ្ឋនៅក្នុងប្រទេស លោកអាឡានលូវិនសលបានបន្ថែមថានេះគ្រាន់តែជាការបន្តកិច្ចប្រឹងប្រែងរបស់របបលោកហ៊ុនសែនក្នុងការលុបបំបាត់និងធ្វើឲ្យក្រុមបកប្រឆាំងខុសច្បាប់នៅមុនការបោះឆ្នោតជាតិនៅឆ្នាំនេះខ្ញុំសូមចូលរួមជាមួយនឹងសហគមន៍អន្តរជាតិសម្ដែងការខឹងសម្បាចំពោះការពង្រីកការគ្រប់គ្រងផ្ដាច់ការដោយលោកហ៊ុនសែនដែលកំពុងតែរឹតបន្តឹងសេរីភាពរបស់ពលរដ្ឋកម្ពុជាបន្ទាប់ពីវិសោធនកម្មនេះចូលជាធរមាននេះដែលហ៊ានប្រមាថអង្គព្រះមហាក្សត្រនឹងត្រូវផ្ដន់ទាទោសដាក់ពន្ធនាគារពី1ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី2លានរៀលទៅ10លានរៀលចំពោះនីតិបុគ្គលក៏អាចត្រូវបានផ្ដន់ទាទោសពិន័យជាប្រាក់ពី10លានរៀលទៅ50លានរៀលផងដែរលោកលេងពេញឡុងអ្នកនាំពាក្យរដ្ឋសភាជាតិបានបញ្ជាក់ប្រាប់ VOA ថាទម្ងន់ទោសដែលកំណត់ក្នុងមាត្រាថ្មីនេះនៅមានកម្រិតធៀបនៅឡើយ បើធៀបនឹងបណ្ដាប្រទេសផ្សេងទៀតរួមមានប្រទេសម៉ាឡេស៊ីអារ៉ាប៊ីសាអូឌីតនិងប្រទេសថៃដែលដាក់ពន្ធនាគារអ្នកហ៊ានប្រមាថព្រះមហាក្សត្ររហូតដល់ 15 ឆ្នាំឯណោះ ព្រឹទ្ធសភាសហរដ្ឋអាមេរិកអាចបោះឆ្នោតលើសំណើច្បាប់កំណែទម្រង់អន្តោប្រវេសន៍មួយចំនួននៅថ្ងៃព្រហស្បតិ៍នេះស្របពេលដែលសមាជិកសភាកំពុងថ្លឹងថ្លែងសំណើច្បាប់ប្រជែងគ្នាមួយចំនួនដែលផ្ដោតលើបញ្ហានានាដូចជាការការពារជនអន្តោប្រវេសន៍វ័យក្មេងគ្មានក្រដាសស្នាមការពង្រឹងសន្តិសុខព្រំដែននិងការផ្លាស់ប្តូរច្បាប់អន្តោប្រវេសន៍តាមរយៈគ្រួសារ ការពិយុត្តថ្ងៃពុធម្សិលមិញក្រុមសមាជិកព្រឹទ្ធសភា មកពីគណៈបកទាំង2ចំនួន16រូបបានប្រកាសអំពីការព្រមព្រៀងគ្នាលើច្បាប់មួយដែលនឹងបើកផ្លូវឲ្យជនអន្តោប្រវេសន៍គ្មានក្រដាសស្នាមដែលចូលមកក្នុងសហរដ្ឋអាមេរិកតាំងពីនៅកូម៉ាអាចទទួលបានសញ្ជាតិអាមេរិកកាំងបានសំណើច្បាប់នេះក៏នឹងអនុញ្ញាតឲ្យមានការផ្តល់ថវិកាចំនួន 25,000,000 ដុល្លារអាមេរិកសម្រាប់ពង្រឹងសន្តិសុខព្រំដែននៅក្នុងរយៈពេល10ឆ្នាំទៅមុខស្របពេលនោះដែរក៏ផ្តោត លើកិច្ចប្រឹងប្រែងពង្រឹងផ្នែកអន្តរប្រវេសន៍ចំពោះឧក្រិដ្ឋជនដែលប្រព្រឹត្តបទល្មើសធ្ងន់ធ្ងរឬក៏ប្រព្រឹត្តបទល្មើសម្ដងជាពីរដងអ្នកដែលតំណាងឲ្យការគម្រាមកំហែងចំពោះសន្តិសុខជាតិនិងអ្នកដែលចូលមកក្នុងសហរដ្ឋអាមេរិកដោយខុសច្បាប់នៅក្រៅខែមិថុនាប្រធាននាយកដ្ឋីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំបានគាំទ្រការកែទម្រង់បន្ថែមទៀតដែលអាចបន្ថែមការដាក់កំហិតចំពោះអន្តរប្រវេសន៍តាមរយៈគ្រួសារនិង
សហរដ្ឋអាមេរិកនៅក្នុងសេចក្តីប្រកាសរបស់សេតវិមានកាលពីថ្ងៃពុធម្សិលមិញលោកត្រាំបានជំរុញឲ្យសមាជិកសភានានាអនុម័តលើកំណែទម្រង់អន្តរប្រវេសន៍រួមមួយដែលមានការទទួលខុសត្រូវសម្រាប់ប្រជាពលរដ្ឋអាមេរិកាំងប៉ូលីសនៅតំបន់ភាគខាងត្បូងរដ្ឋ Florida បាននិយាយថាការបាញ់ប្រហារទ្រង់ទ្រាយធំកាលពីពេលថ្មីៗនេះនៅក្នុងរដ្ឋ Florida គឺកើតឡើងនៅពេលដែលអតីតសិស្សម្នាក់បានបាញ់ប្រហារនៅខាងក្រៅវិទ្យាល័យមួយកន្លែងហើយបន្ទាប់មកបានបន្តបាញ់ប្រហារនៅខាងក្នុងអគារវិទ្យាល័យនេះមុនពេលបន្លំខ្លួនជាមួយនឹងក្រុមសិស្សដែលរត់ចេញពីវិទ្យាល័យនេះអញ្ញាធិបតេយ្យបានកំណត់អត្តសញ្ញាណអ្នកបាញ់ប្រហាររូបនោះថាមានឈ្មោះ Nicolas Cruzគិតមកទល់នឹងយប់ថ្ងៃពុធម្សិលមិញនេះអាញាធោបាននិយាយថាអ្នកបាញ់ប្រហាររូបនោះបានសម្លាប់មនុស្សយ៉ាងតិច17នាក់និងធ្វើឲ្យមនុស្សជាច្រើនអ្នកទៀតរងរបួសអាញាធោមូលដ្ឋានក្រុងនឹងផ្ដល់ព័ត៌មានទាន់ហេតុការណ៍នៅព្រឹកថ្ងៃប្រហែលនេះអំពីការបាញ់ប្រហារទៅលើវិទ្យាល័យ Marjorie Stoneman Douglas នៅក្នុងទីក្រុង Parkland ស្រុក Broward នេះដែលស្ថិតនៅចម្ងាយប្រមាណ70គីឡូម៉ែត្រភាគខាងជើងទីក្រុង Miami អ្នកបាញ់ប្រហាររូបនោះត្រូវបានអាញាធោចាប់ខ្លួនប៉ូលីសស្រុកបូវ៉ាតរដ្ឋ Florida លោក Scott Israel បានប្រាប់អ្នកសារព័ត៌មាននានាថាអ្នកបាញ់ប្រហារបានប្រើកាំភ្លើងវែង AR-15 ដើម្បីធ្វើការបាញ់ប្រហារនេះ
ៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកជាបន្តបន្ទាប់តែទីនេះមានគ្រូបង្រៀន4រូបក្នុងខេត្តសៀមរាបដែលជាអតីតមន្ត្រីគណៈបកជំទាស់ត្រូវបានលុបឈ្មោះចេញពីក្រសួងអប់រំប្រធានាធិបតី Donald Trump ជំរុញឲ្យសមាជិកសភាសម្របសម្រួលគ្នាលើកំណែទម្រង់អន្តរវេសហើយនៅក្នុងកម្មវិធី Hello VOA នៅរាត្រីនេះភ្ញៀវរបស់យើងគឺលោកកនសវាងអ្នកសម្របសម្រួលផ្នែកខ្លំមើលការបោះឆ្នោតនៃអង្គការ Conference លោកនឹងពិភាក្សាពីប្រធានបទដំណើរការបោះឆ្នោតប្រសិទ្ធភាពនិងភាពគួរឲ្យទុកចិត្តបានប្រសិនបើអស់លោកអ្នកចង់ចូលរួមសូមទូរស័ព្ទមកកាន់លេខ012 51 51 94អស់លោកអ្នកកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington ក្រសួងអប់រំបានចេញប្រកាសលុបឈ្មោះគ្រូបង្រៀន4រូបពីក្របខ័ណ្ឌក្រសួងដោយបញ្ជាក់ថាគ្រូបង្រៀនទាំង4រូបបានអវត្តមានដោយមិនមានច្បាប់មកដល់ពេលនេះយ៉ាងហោចណាស់ក៏មានគ្រូបង្រៀន5នាក់ហើយដែលត្រូវបានលុបឈ្មោះចេញពីក្រសួងអប់រំដោយសំអាងលើមូលហេតុតែមួយគ្រូបង្រៀនទាំង4រូបលើកឡើងថាការប្រកាសលុបឈ្មោះពួកគាត់ដែលជាអតីតមន្ត្រីរបស់គណៈបក្សសង្គ្រោះជាតិជារឿងអយុត្តិធម៌និងជាការធ្វើឡើងដោយសារបញ្ហានយោបាយកញ្ញាកញ្ញាកញ្ញាណៃ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅគ្រូបង្រៀន4រូបនៅខេត្តសៀមរាបត្រូវបានក្រសួងអប់រំលុបឈ្មោះចេញពីក្របខ័ណ្ឌដោយបញ្ជាក់ថាគ្រូបង្រៀនទាំង4រូបអវត្តមានដោយគ្មានច្បាប់អនុញ្ញាតនេះបើតាមលិខិត4ដែលដេញឡាញ់ពីគ្នាដែលត្រូវបានគេចែកចាយតាមបណ្ដាញសង្គម Facebook នៅថ្ងៃប្រហោះនេះយ៉ាងណាក៏ដោយក្រុមគ្រូបង្រៀនទាំង4រូបបានបញ្ជាក់ប្រាប់ VOA ថាការលុបនេះគឺជាប់ពាក់ព័ន្ធនឹងនយោបាយដោយសារពួកគេជាអតីតក្រុមប្រឹក្សាខេត្តមកពីគណៈបក្សសង្គ្រោះជាតិលិខិតចំនួន4ដែលចេញកាលពីថ្ងៃទី30ខែមករាឆ្នាំ2018ដោយលោកហងជុនណរ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាត្រូវបានផ្សព្វផ្សាយលើបណ្ដាញសង្គម Facebook នៅថ្ងៃប្រហោះនេះបានប្រកាសលុបឈ្មោះបុគ្គលិកអប់រំក្នុងខេត្តសៀមរាបចំនួន4រូបចេញពីក្របខ័ណ្ឌក្រសួងអប់រំចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2018បុគ្គលិកអប់រំទាំង4មានឈ្មោះលោកពៀតម៉ាប់បម្រើការងារនៅសាលាគរុកោសលនិងវិក្រតកាខេត្តសៀមរាបលោកច័ន្ទសុភាបម្រើការងារនៅវិទ្យាល័យចំណេះទូទៅនិងបច្ចេកទេសពួកលោកហងសុជាបម្រើការងារនៅសាលាបឋមសិក្សាហ៊ុនសែនតាពេញនិងលោកមុតផល្លាបម្រើការងារនៅសាលាគរុកោសលនិងវិក្រតកាខេត្តសៀមរាបលោកពៀតម៉ាប់គ្រូបង្រៀននៅសាលាការុកសលនៅវិក្រតកាខេត្តសៀមរាបដែលត្រូវបានក្រសួងលុបឈ្មោះចេញពីក្របខ័ណ្ឌប្រាប់ VOA នារសៀលថ្ងៃប្រហោះនេះថាការប្រកាសលុបឈ្មោះលោកនិងគ្រូបង្រៀន3រូបផ្សេងទៀតដែលសុទ្ធតែជាអតីតមន្ត្រីរបស់គណៈបក្សសង្គ្រោះជាតិគឺជារឿងអយុត្តិធម៌និងជាការធ្វើឡើងដោយសារពាក់ព័ន្ធនឹងនយោបាយខ្ញុំនៅតែចាត់ទុកថាវាអយុត្តិធម៌ហើយនេះជាចេតនានយោបាយបើនិយាយពីនៅក្នុងលក្ខន្តិកៈអន្តរជាតិក៏ត្រូវមានការពមៀនផ្សេងបន្តដែរព្រោះនេះគឺជាក្របខ័ណ្ឌដែលកើតដោយការខិតខំរៀនសូត្រឲ្យប្រឡងឲ្យទៅធ្វើការងារអញ្ចឹងបើនិយាយពីតាមអាហ្នឹងវាអត់មានស្អីដែលខ្ញុំត្រូវទទួលបានការលុបទេយ៉ាងច្រើនស្ដីបន្ទោសឬក៏ដកផ្លាស់ពីកន្លែងមួយទៅកន្លែងមួយហ្នឹងបើថាខ្ញុំខុសប៉ុន្តែខ្ញុំចាត់ទុកថាខ្ញុំអត់មានរឿងអីដែលខុសទេលោកពៀតម៉ាប់បន្ថែមថាលោកចាប់ផ្ដើមបង្រៀនតាំងពីឆ្នាំ1992រហូតដល់ឆ្នាំ2009នៅពេលលោកជាប់ជាក្រុមប្រឹក្សាខណ្ឌគណៈបកប្រឆាំងលោកបានដាក់ពាក្យស្នើទៅមន្ទីរនិងក្រសួងអប់រំដើម្បីបម្រើការនៅក្រៅក្របខ័ណ្ឌដើមនិងថាក្រសួងបានយល់ព្រមអនុញ្ញាតតាមការស្នើរបស់លោកសូមបម្រើការក្រៅក្របខ័ណ្ឌដើមរហូតដល់ឆ្នាំ2019លោកបន្ថែមថាក្រោយពេលតុលាការរំលាយគណៈបកសង្គ្រោះជាតិកាលពីខែវិច្ឆិកាឆ្នាំ2017លោកក៏បានស្នើសុំបម្រើការងារជាគ្រូវិញតែត្រូវបានខាងមន្ទីរប្រាប់ឲ្យរងចាំរហូតមានប្រកាសពីខាងក្រសួងជាមុនប៉ុន្តែលោកថាក្រសួងបានចេញប្រកាសលុបឈ្មោះលោកចេញពីក្របខ័ណ្ឌដោយមិនមានការសួរនាំណាមួយនោះទេស្រដៀងគ្នានេះដែរគ្រូបង្រៀនម្នាក់ទៀតលោកមុតផល្លាប្រាប់ថាចាប់តាំងពីពេលលោកដាក់ពាក្យសុំចូលបម្រើការងារជាគ្រូបង្រៀនវិញក្រោយពេលគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយកាលពីចុងឆ្នាំ2017លោកបណ្ដាលត្រូវបានក្រសួងឬមន្ទីរហៅសួរនាំនោះទេលោកថាការសម្រេចលុបឈ្មោះលោកចេញពីក្របខ័ណ្ឌគឺជារឿងមិនត្រឹមត្រូវនិងផ្ទុយពីច្បាប់ដែលមានចែងការសម្រេចនេះវាមិនឈរលើបែបបទនៃនីតិវិធីរដ្ឋបាលឬក៏ការងារបច្ចេកទេសយើងមើលទៅហាក់បីដូចជាមានក្នុងនៃជាលក្ខខណ្ឌនយោបាយច្រើនជាងដោយសារតែទីមួយខ្ញុំជាអតីតសមាជិកក្រុមប្រឹក្សាខេត្តសៀមរាបហើយក៏ជាអតីតប្រធានប្រតិបត្តិខេត្តសៀមរាប
ครูบังเรียนดาจิอาไตตะสมาชิกกรมประชาคัดซิมเรียบมกปีกนับปะประชังรูปนี้บันทายท่ากลายตลาการรุมรีทนายที่ดับปมวยขายปิจการนึงรถดอกขายดับปีนผู้ยิงช้ำจับรังดับปีคนใดก็ดับปีนดับจงขายหายปีนสำหรับเอาผู้ยิงช้ำประพลัดตะเพียรทนายที่มวยขายมาตราคนใดดอลเคยลุกประกาศนั้นกิดามาท่าช้ำมาวัดกระมีนนั่นคือจะล็อกดับปุ๊กช้ำดับปีเมียนที่กับบ้านแน่นอนผู้ช้ำดับปีจะประกาศตอนเที่ยงเดี๋ยวใช่ไหมมันสำหรับตอนตัวการเตะตรงจำประกาศเที่ยงดอกประกาศเที่ยงวิจัยเนี่ยที่เคยสำหรับลุกดูลุกลงชมได้กรุบังเรียนดัดแปลงบานกระทรวงลบชมพูแตงนู้เลือกหลังถ้าปุ๊กเก๊ะนักดับเปียประดังเตยกระทรวงอบรมอ้อยเป็นนัดมือหลังวิ่งนักประดังเตยองการอันตรายจิตเนียนนี้ดับใบรองจิตติทอเมตราสายสปรัมปีในฉบับสไลปีสหะและคันติกะมันตรายเดชกาใจถ้ากะจอดประกันอัมปีกับฮอกคางวินัยเตยทเวกาองเกตจิมุนซันจำพวกตอนการวินัยถนัดตีปีหรือวินัยดัดเชียนดัดการลบชมพูใจปีกรอบคันการองเกตเตยประกอบอดัมนางประเทศสถาบันสมัยมือรูปหรือจันรูปดันเมื่อธนันตราสะในธนาคปูจิงเรือไต่ตะเพียบจันเจียงในอริจกาดันเตยจดเจ้าสำนองเรื่ององเกตเตยบรรจุเตยประเทศสถาบันดำใบปีนัดหนึ่งสมรัฐท้ากัวบรรจุในอริจกาดันจดเจ้านุกเตยอ้อยกรมปรึกษาวินัยหรือก็สมรัฐท้ากัวบรรจุการจดประกันวิ่งขณะการในดันประเทศสถาบันยุลท้ากัวบรรโตการจดประกันสำนองเรื่องเตยบรรจุเตยกรมปรึกษาวินัยดันเตยอิงเจยในอริจกาจดจดมกบรรจุดอซาโดยพิทอลมอดนางจิลีเลอาซอมนกรมปรึกษาวินัยทเวกาสันนิษฐานอัมปีกำฮอกหนึ่งตนกรรมดังใบเชียร์ยุบบอลดอลธนาเมียนสมัติกัจสำรัดวีโอเอมันอาจแตะต้องสมการอธิบายไปโลกห้องจุนนรนรัฐมนตรีกระทรวงอบรมยุวิจนนังไกลาบันเตในทั้งให้ประหวานีขณะลูกรัวสลินแนะนำเปลี่ยนกระทรวงปะเดซัดมันทเวอธาธิบายลูกซอยจัตยาวงประเทศมันตีอบรมยุวิจนนังไกลาขัดซิมเรียบปะเดซัดมันทเวอธาธิบายได้กร้อนตายบัญเจอย่างไคลท้าลูกอนุวัตตามสกดายแนนอมระบบกระทรวงคือเรื่องไม่ก็เรื่องตามระบบแต่เรื่องทางระบบตามสกดายแนนอมกระทรวงลูกครูไอ้ประโยชน์ติดบานได้แปะปอนจมวยนาคาสำหรับลูกชมพูปกติบนรูปนี้จ้าซึ่งก็ประชุมเลยนะจะประชุมนี่มันแมนจะเลือกตีมวยเตะดันกระทรวงอบรมลูกชมพูครูบังเรียนมวยจำนวนปีกรอบขั้นกระทรวงอบรมตัวอย่างการลบชมพูลูกรองชนอาตัยตะประเทศสมาคมครูบังเรียนไอกรีกนังจีอาตัยตะสมาชิกคณะกรรมการเจียดเรียบจำกะบอชนาทหักถักโกโจบอและรัฐบาลจะจ้างปีคณะปะประชังการปีเปิลทำไมได้มูลหายท่าลูกอาวัตเมียนได้ขมิ้นฉบับโดยขีลูกสนใจในโยปฏิบัติในสัมปองแกนนายเพียบสังคมกัมพูชีปรับวีโอเอท่าการสำหรับลบชมพูมันตรายดิจการนามันเนี่ยปีกรอบขันคือตรายมีการสะสมปีสมัยคลุนจิมมุนลำให้บางหันปีดมลาเพียบหนึ่งสุกระดาเพียบขนมสังคมเพียงเราแต่ต้องเมียนการเจริญคณีคนหนึ่งเมียนการสมัยลบชมพูอิบูธาไกโลปีธาอาวัตเมียนนั้นแต่ถ้าวิโยงเตลือมูลหายไอคละហើយខាងសម័យខ្លួននឹងគួរតែមានការបំភ្លឺគ្នាទៅវិញទៅមកណាយើងហ្នឹងឯងលើចិត្តវិធីឬហេតុការងាររដ្ឋបាលរបស់ក្រសួងមិនមែនមានតែកម្រិតក្រសួងទេមានថ្នាក់បន្ទីអប់រំរាជនីខេត្តទៀតយើងកែលោមានអដិញចំណុចឆ្លោះប្រហោងណាមួយកាលពីខែធ្នូឆ្នាំ2017អាសនៈក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកសង្គ្រោះជាតិចំនួនជាង5000ត្រូវបានបែងចែកឲ្យទៅគណៈបកផ្សេងបន្ទាប់ពីគណៈបកប្រឆាំងដែលទទួលបានការបោះឆ្នោតគាំទ្រពីប្រជាពលរដ្ឋជាង3លានអ្នកកាលពីឆ្នាំ2013មួយនេះត្រូវបានតុលាការកំពូលរំលាយរាយការណ៍ពីរដ្ឋធានីភ្នំពេញនាងខ្ញុំកាន់វិជការ VOA សហរដ្ឋអាមេរិកដូណាល់ត្រាំបានជំរុញឲ្យសមាជិកសភាស្វែងរកដំណោះស្រាយរួមសម្រាប់ការកែតម្រង់បញ្ហាអន្តរប្រទេសសមាជិកសភាមួយចំនួនអះអាងថាសំណើច្បាប់ណាដែលដាក់បញ្ចូលទាំងបញ្ហាអន្តរប្រទេសនឹងបញ្ហាសន្តិសុខតាមព្រំដែនអាចមានលទ្ធភាពទទួលបានការអនុម័តពីសភាទាំងពីរថ្នាក់និងការចុះហត្ថលេខាពីលោកត្រាំដើម្បីឲ្យខ្លាយជាច្បាប់បានលោកភីសភាដានិងអ្នកស្រីស៊ូពេជ្រដាប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំបានជំរុញឲ្យសមាជិកសភាស្វែងរកដំណោះស្រាយចំពោះបញ្ហាដ៏មួម៉ៅក្តៅក្រហាយនៃកំណែទម្រង់អន្តរប្រវេសន៍ដោយលោកបាននិយាយថាឱកាសការពារជនអន្តោប្រវេសន៍វ័យក្មេងដែលចូលមកក្នុងសហរដ្ឋអាមេរិកដោយខុសច្បាប់កាលពីពួកគេនៅជាកុមារជិតដល់ទីបញ្ចប់ក្នុងពេលឆាប់ៗខាងមុខនេះហើយលោកត្រាំបានសរសេរនៅលើ Twitter កាលពីថ្ងៃទី13ខែកុម្ភៈកន្លងទៅនេះថាគណៈបក្សសាធារណរដ្ឋចង់ចរចាហើយគណៈបក្សប្រជាធិបតេយ្យក៏បញ្ជាក់ផងដែរថាពួកគេចង់ចរចាវាជាការប្រសើរណាស់ប្រសិនបើនៅទីបំផុតយើងអាចដោះស្រាយបញ្ហាដាកាបានក្រោយពីចំណាយពេលអស់ច្រើនឆ្នាំកន្លងមកនេះ
លោកត្រាំសរសេរដូច្នេះចង់សម្ដៅទៅលើកម្មវិធីសកម្មភាពប្រអាកការបញ្ជូនចេញពីសហរដ្ឋអាមេរិកនៅជនអន្តោប្រវេសន៍ដែលចូលមកក្នុងសហរដ្ឋអាមេរិកដោយខុសច្បាប់តាំងពីនៅកូម៉ាដែលហៅកាត់ថាដាកាកាលពីឆ្នាំមុនលោកត្រាំបានបញ្ចប់កម្មវិធីដាកានេះដែលនេះជាកម្មវិធីមួយការពារបណ្ដោះអាសន្នចំពោះជនអន្តោប្រវេសន៍វ័យក្មេងពីការបញ្ជូនចេញពីសហរដ្ឋអាមេរិកនឹងទុកពេលឲ្យសភារហូតដល់ថ្ងៃទី5ខែមីនាដើម្បីអនុម័តច្បាប់ដោះស្រាយបញ្ហាឋានៈស្របច្បាប់របស់ពួកគេព្រឹទ្ធសភាសហរដ្ឋអាមេរិកបានបោះឆ្នោតក្នុងសម្លេង97លើ1សម្លេងកាលពីយប់ថ្ងៃទី12ខែកុម្ភៈកន្លងទៅនេះដើម្បីចាប់ផ្ដើមជជែកដេញដោលដល់ទូលំទូលាយមួយចំពោះការកែតម្រង់បញ្ហាអន្តោប្រវេសន៍ស្របពេលដែលមានការខ្វែងគំនិតគ្នារវាងគណៈបកទាំងពីរតាក់ទិននឹងទំហំនិងខ្លឹមសារនៃអ្វីដែលសមាជិកសភានានាសង្ឃឹមថានឹងឃើញនៅក្នុងកម្រងច្បាប់ចុងក្រោយលោក Mitch McConnell សមាជិកព្រឹទ្ធសភាខាងគណៈបកសាធារណរដ្ឋប្រចាំរដ្ឋ Kentucky និងជាមេដឹកនាំសម្លេងភាគច្រើននៃព្រឹទ្ធសភាបានថ្លែងថាខ្ញុំសង្ឃឹមថាព្រឹទ្ធសភាអាចចាប់យកឱកាសនេះដើម្បីសម្រេចឲ្យបាននូវការវិវត្តដ៏ពិតប្រាកដមួយលោកត្រាំបានស្នើផ្តល់ឲ្យអ្នកដែលបានទទួលផលប្រយោជន៍ពីកម្មវិធី DACA នៅវិថីឆ្ពោះទៅកាន់ការទទួលបានសញ្ជាតិអាមេរិកដែលនេះជាអ្វីដែលគ្រប់គ្រងដោយសមាជិកសភាភាគច្រើនបំផុតមកពីគណៈបកនយោបាយទាំងពីរប៉ុន្តែលោកត្រាំក៏បានទទូចផងដែរឲ្យមានការសាងសង់ជញ្ជាំងនៅតាមបណ្ដោយព្រំដែនរវាងសហរដ្ឋអាមេរិកនិងប្រទេសមិចស៊ិកកាត់បន្ថយចំនួនជនអន្តោប្រវេសន៍ស្របច្បាប់ដែលសហរដ្ឋអាមេរិកទទួលយកនិងផ្ដល់អាទិភាពដល់អ្នកណាដែលមានជំនាញការងារជឿនលឿនឲ្យចូលក្នុងសហរដ្ឋអាមេរិកសមាជិកព្រឹទ្ធសភាខាងគណៈបក្សសាធារណរដ្ឋបានបង្ហាញនៅសំណើច្បាប់មួយដែលហៅថាច្បាប់ពង្រឹងនឹងការពារព្រំដែនឬ Secure and Succeed Act ដែលរៀបរាប់អំពីគោលនយោបាយរបស់សេតវិមានសម្រាប់បញ្ហាអន្តោប្រវេសន៍លោក Mitch McConnell បាននិយាយថាខ្ញុំគ្រប់គ្រងសំណើរបស់លោកប្រធានាធិបតី Donald Trump និងសំណើរបស់គណៈបក្សសាធារណរដ្ឋដើម្បីអនុវត្តវាច្បាប់ពង្រឹងនឹងការពារព្រំដែននេះមានភាពយុត្តិធម៌ដោយផ្ដោតលើការព្រួយបារម្ភសំខាន់បំផុតរបស់គណៈបក្សទាំងពីរស្របទៅតាមលក្ខខណ្ឌដែលលោកប្រធានាធិបតី Trump បានស្នើឡើងសំណើច្បាប់អន្តោប្រវេសន៍ណាមួយក៏ដោយគឺត្រូវការការគ្រប់គ្រងចំនួន 3/5 ដើម្បីឲ្យព្រឹទ្ធសភាអាចអនុម័តសំណើច្បាប់នេះបាននៅក្នុងព្រឹទ្ធសភាគណៈបក្សសាធារណរដ្ឋមានអាសនៈច្រើនជាងគណៈបក្សប្រជាធិបតេយ្យចំនួន1អាសនៈគណៈបក្សប្រជាធិបតេយ្យបានផ្ដល់សញ្ញាដល់គណៈបក្សសាធារណរដ្ឋថាគម្រោងអន្តរប្រវេសន៍នេះនឹងមិនទទួលជោគជ័យនោះទេលោក Chuck Schumer សមាជិកព្រឹទ្ធសភាខាងគណៈបក្សប្រជាធិបតេយ្យប្រចាំរដ្ឋ New York និងជាមេដឹកនាំសម្លេងភាគតិចនៃព្រឹទ្ធសភាបាននិយាយថាចំណុចសំខាន់គឺត្រូវរកសំណើច្បាប់រួមមួយដែលទទួលយកបានដោយសមាជិកភាគច្រើននៃគណៈបក្សទាំងពីរបញ្ហាដែលរារាំងតែមួយគត់គឺការព្យាយាមដោះស្រាយបញ្ហាដែលហួសសមត្ថភាពឥឡូវនេះមិនមែនជាពេលឬក៏ជាទីកន្លែងដើម្បីកែតម្រង់ប្រព័ន្ធអន្តរប្រវេសន៍ស្របច្បាប់ទាំងមូលនោះទេប៉ុន្តែពេលនេះគឺជាពេលវេលាសម្រាប់សំណើច្បាប់ដ៏ទូទាំងមួយសមាជិកនានាខាងគណៈបកប្រជាធិបតេយ្យនិងសមាជិកមួយចំនួនខាងគណៈបកសាធារណរដ្ឋបានស្នើឲ្យមានការកែតម្រង់ច្បាប់អន្តរប្រវេសន៍តែលើបញ្ហាកម្មវិធីដាកានិងការពង្រឹងសន្តិសុខព្រំដែនតែប៉ុណ្ណោះទោះបីជាផ្ដោតតែលើចំណុចទាំងពីរនេះក៏ដោយក៏សំណើនេះនៅតែមិនទំនងជាអាចនឹងទទួលបានការអនុម័តដដែលនេះបើតាមការបញ្ជាក់របស់លោកស្រី Diane Feinstein សមាជិកព្រឹទ្ធសភាខាងគណៈបកប្រជាធិបតេយ្យប្រចាំរដ្ឋ California លោកស្រី Feinstein បានប្រាប់ VOA ថានឹងប្រហែលជាមានសំណើច្បាប់យ៉ាងតិច3សំណើច្បាប់ដំបូងទំនងជាសំណើច្បាប់របស់គណៈបកសាធារណរដ្ឋសំណើច្បាប់ទី2ទំនងជាសំណើច្បាប់របស់គណៈបកប្រជាធិបតេយ្យសំណើច្បាប់ទាំងពីរនេះនឹងប្រហែលជាទទួលបរាជ័យហើយសំណើច្បាប់ទី3គឺជាសំណើច្បាប់ដែលកើតចេញពីការសម្របសម្រួលគ្នាសំណើច្បាប់ដែលកើតចេញពីការសម្របសម្រួលគ្នានេះអាចចេញមកពីក្រុមការងារនៃសមាជិកព្រឹទ្ធសភាដែលមានទស្សនៈកណ្ដាលនិយមរបស់គណៈបកទាំងពីរក្រុមការងារដែលដឹកនាំដោយសមាជិកព្រឹទ្ធសភាប្រចាំរដ្ឋមែនខាងគណៈបក្សសាធារណរដ្ឋលោកស្រី Susan Collins នេះបានជួយស្វែងរកដំណោះស្រាយចំពោះការបិទរដ្ឋាភិបាលសហព័ន្ធមួយផ្នែករយៈពេល3ថ្ងៃកាលពីខែមុនលោកស្រី Collins បានប្រាប់ VOA ថាខ្ញុំគិតថាព្រឹទ្ធសភាអាចអនុម័តលើសំណើច្បាប់អន្តរប្រវេសន៍យើងកំពុងធ្វើការលើសំណើរួមមួយនៃគណៈបក្សទាំងពីរដែលនេះជាអ្វីដែលខ្ញុំរំពឹងថានឹងចេញរួចនៅក្នុងសប្តាហ៍នេះព្រឹទ្ធសភានឹងចាត់ទុកសំណើច្បាប់អន្តរប្រវេសន៍នេះមួយនេះមួយថាជាការធ្វើវិសោធនកម្មលើសំណើច្បាប់ដែលមិនមានភាពចម្រូងចម្រាសមួយដែលនឹងដើរតួជាយានច្បាប់មួយសម្រាប់ការកែតម្រង់អន្តរប្រវេសន៍សមាជិកព្រឹទ្ធសភាខាងគណៈបក្សសាធារណរដ្ឋប្រចាំរដ្ឋ Wyoming លោក John Barrasso បាននិយាយថានេះជាប្រធានបទដែលយើងបានពិភាក្សាគ្នាអស់រយៈពេលប្រមាណឆ្នាំមកហើយដូច្នេះខ្ញុំសង្ឃឹមថានឹងមានការជជែកដេញដោលគ្នាប្រកបដោយស្មារតីខ្ពស់និងបន្តមកបោះឆ្នោតលើសំណើច្បាប់នេះដែលសំណើច្បាប់ណាទទួលបានសម្លេងគ្រប់គ្រងចំនួន60សម្លេងនិងទទួលបានការអនុម័ត
សមាជិកព្រឹទ្ធសភាខាងគណៈបកប្រជាធិបតេយ្យប្រចាំរដ្ឋ Illinois លោក Dick Durbin បាននិយាយថាខ្ញុំមិនច្បាស់ថានឹងមានអ្វីកើតឡើងនោះទេពីព្រោះថាវាយូរមកហើយតាំងពីយើងបានសាកល្បងនៅអន្តរប្រទេសដែលបានកែតម្រង់ឡើងរបស់សហរដ្ឋអាមេរិកនេះប៉ុន្តែវាជាការរំភើបផងដែរដែលគិតថាសមាជិកព្រឹទ្ធសភាទាំងអស់នៅទីបំផុតនឹងធ្វើការពិភាក្សាគ្នាលើរឿងនេះសមាជិកព្រឹទ្ធសភាខាងគណៈបក្សសាធារណរដ្ឋប្រចាំរដ្ឋ Missouri លោក Roy Blunt បានប្រាប់ VOA ថាប្រជាពលរដ្ឋអាមេរិកកាំង 70 ឬ 80% ដែលក្នុងនោះមានទាំងរុកលោកផងដែរបានឯកភាពថាក្មេងៗដែលធំធាត់នៅក្នុងសហរដ្ឋអាមេរិកដែលមិនធ្វើខុសច្បាប់ពួកគេមិនត្រឹមតែអាចរស់នៅក្នុងសហរដ្ឋអាមេរិកប៉ុណ្ណោះទេប៉ុន្តែសហរដ្ឋអាមេរិកថែមទាំងចង់ឲ្យពួកគេរស់នៅនិងធ្វើជាផ្នែកមួយនៃសេដ្ឋកិច្ចរីកចម្រើននិងសង្គមដ៏រស់រវើករបស់សហរដ្ឋអាមេរិកផងដែរជានេះទៅទៀតប្រជាពលរដ្ឋអាមេរិកកាំង 70% គិតថាសហរដ្ឋអាមេរិកគួរតែពង្រឹងសន្តិសុខនៅតាមព្រំដែនជាការពិតណាស់រឿងទាំងពីរនេះអាចដាក់បញ្ចូលគ្នាឲ្យคล้ายជាច្បាប់មួយដែលអាចឲ្យលោកប្រធានាធិបតី Donald Trump ចុះហត្ថលេខាបានដើម្បីបានคล้ายជាច្បាប់សំណើច្បាប់ណាមួយដែលប្រសិទ្ធភាពអនុម័តក៏ទាមទារឲ្យមានការអនុម័តពីរដ្ឋសភានិងការចុះហត្ថលេខាពីលោកប្រធានាធិបតី Donald Trump ផងដែរពីរដ្ឋធានី Washington ខ្ញុំភីសុភាដាខ្ញុំស៊ូបិចិនដា VOA តោះទៅនេះគឺជាកម្មវិធី Hello VOA សូមឲ្យលោកអ្នករងចាំស្ដាប់ព័ត៌មានពិភពលោកសង្ខេបរយៈពេល5នាទីដែលជូនដោយលោកភីសុភាដាក្រោយពីកម្មវិធី Hello VOA នេះហើយភ្ញៀវរបស់យើងគឺលោកកនសវាងប្រធានបទរបស់កម្មវិធីយើងស្ដីពីដំណើរការបោះឆ្នោតប្រសិទ្ធភាពនិងភាពជឿទុកចិត្តបានហើយអ្នកសម្របសម្រួលកម្មវិធីនេះគឺលោកសុកខេមរៈសុំជិញលោកសុកខេមរៈបាទសូមអរគុណលោកប្រជិនបាទប្រិយមិត្តដូចបានជម្រាបហើយគឺថានៅក្នុងរាត្រីនេះកម្មវិធី Hello VA មានការពិភាក្សាគ្នាបន្ថែមទៀតអំពីដំណើរការបោះឆ្នោតព្រឹទ្ធសភានិងភាពជឿទុកចិត្តបាននៃដំណើរការនេះហើយលោកកនសវាងជាមន្ត្រីសម្របសម្រួលនៃអង្គការឃ្លាំមើលការបោះឆ្នោតហៅកាត់ថា Confrel ជាវាគ្មិនបាទឥឡូវសូមប្រិយមិត្តដោយថារងចាំឬក៏សួរជាសំណួរឬក៏ផ្ញើសំណួរមកកាន់កម្មវិធី Hello VA បើសិនជាមានសំណួរឬក៏យោបល់អ្វីគឺតាមរយៈលេខទូរស័ព្ទ012515194ហើយនឹងតាមរយៈទំព័រ Facebook ដោយផ្ទាល់បាទហើយខ្ញុំបាទនឹងត្រួតពិនិត្យមើលអំពីសំណួរនៅតាម Facebook ដែលប្រិយមិត្តផ្ញើមកដោយផ្ទាល់តាមរយៈទូរស័ព្ទរបស់ខ្ញុំនៅខាងមុខនេះបាទឥឡូវនឹងមុននឹងជូនវេទិកានេះទៅដល់ប្រិយមិត្តដែលកំពុងរងចាំសួរជាសំណួរខ្ញុំចង់សូមជាឱកាសនេះជម្រាបសួរវាគ្មិនបន្តិចសិនបាទសូមជម្រាបសួរលោកកងសវាងបាទបាទសូមជម្រាបសួរបាទលោកខំបាទបាទសូមអរគុណច្រើនដែលលោកបានជួយចូលរួមនៅក្នុងកម្មវិធី Hello VA ដើម្បីជម្រាបជូនប្រិយមិត្តឲ្យដឹងបន្ថែមទៀតអំពីដំណើរការបោះឆ្នោតព្រឹទ្ធសភាហើយនិងភាពជឿទុកចិត្តបាននៅក្នុងដំណើរការនេះឥឡូវមុននឹងទទួលសំណួរពីអស់លោកអ្នកស្ដាប់សូមជួយលោកដូចថាសង្ខេបត្រួសត្រាសអំពីតំណាក់តំណងនៃការបោះឆ្នោតប្រសិទ្ធភាពនេះទៅនឹងការបោះឆ្នោតដូចថាជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់ហើយនឹងការដែលមានជាប្រព័ន្ធផ្ទៀងផ្ទាត់ហៅថា checks and balances នៅក្នុងប្រព័ន្ធគ្រប់គ្រងរដ្ឋរបស់ប្រទេសកម្ពុជាតើមានលក្ខណៈពាក់ព័ន្ធគ្នាយ៉ាងម៉េចសូមលោកសង្ខេបបាទសូមជួយបាទសូមអរគុណហើយសូមសូមជំរាបសួរលោកស្រីបងប្អូនជាប្រដ្ឋដែលទីយើងតាមដានស្ដាប់សម្លេងសហរដ្ឋអាមេរិក VOA បាទហើយកម្មវិធីនេះជាកិត្តិយសដែលបានចូលរួមក្នុងកម្មវិធី VOA នេះផងដែរបាទតាមពិតទៅការបោះឆ្នោតប្រសិទ្ធភាពនឹងចាប់ផ្ដើមនៅក្នុងខែកបុកថ្ងៃទី25ខែមុខនេះបាទជាបោះឆ្នោតមួយដែលមានអាណត្តិនៅក្នុងបានចែងគឺរយៈពេល6ឆ្នាំបាទទៅនឹងធ្វើការបោះឆ្នោតជឿតាំងជ្រើសជឿតាំងតំណាងប្រសិទ្ធិបាទជ្រើសប្រសិទ្ធិអញ្ចឹងចង់ជម្រាបថាការបោះឆ្នោតជ្រើសសមាជិកប្រសិទ្ធិនេះគឺមានការខុសប្លែកពីការបោះឆ្នោតជ្រើសគណៈកម្មការឃុំសង្កាត់ឬក៏ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រតិចបាទដោយសារតែការបោះឆ្នោតប្រសិទ្ធិនេះគឺជាការបោះឆ្នោតមួយដែលមានលក្ខណៈអសកល
ក៏ពីការបោះឆ្នោតពីប្រសិទ្ធភាពដែលការបោះឆ្នោតសំទុះខុសពីការបោះឆ្នោតក្រុមវិទ្យុក្រុមប្រសាទកុំស្កាត់នឹងការជ្រើសរើសបោះឆ្នោតជាតាមដំណាងនេះការបោះឆ្នោតពីនេះគេហៅថាបោះឆ្នោតដោយសេរីបាទគឺមានន័យថាអ្នកដែលចូលរួមក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រសាទកុំស្កាត់ហើយនឹងថ្នាក់ជាតិនេះជ្រើសរើសដំណាងនេះគឺជាការបោះឆ្នោតមួយកើតចេញអំពីប្រជាពលរដ្ឋ ដែលជាអ្នកបោះឆ្នោតជ្រើសរើសហើយដោយលក្ខណៈជាសម្បត្តិផងដែរក៏ប៉ុន្តែការបោះឆ្នោតប្រសិទ្ធភាពនេះគឺថាគឺការបោះឆ្នោតអាហ្វ្រិកអញ្ចឹងថាតើទាំងពីរនេះវាអាហ្វ្រិកហើយវាពាក់ព័ន្ធគ្នាបែបណានៅក្នុងការបោះឆ្នោតប្រសិទ្ធភាពដូចខ្ញុំជម្រាបយ៉ាងដើមថាមានអំណាចរយៈពេល6ឆ្នាំហើយនៅក្នុងការបោះឆ្នោតនេះគឺថាមានអង្គបោះឆ្នោត បាទមានអង្គបោះឆ្នោតទី5ខាងជាងគេទី1គឺជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់បាទទី2គឺជាសមាជិកដំណាងរាស្ត្របាទនៅក្នុងមុខតំណែងទី2ហ្នឹងគឺថាឋិតនៅក្នុងមុខតំណែងដូចគ្នាអញ្ចឹងសមាជិកទី2នេះគឺកើតចេញពីការបោះឆ្នោតដោយប្រជាពលរដ្ឋអញ្ចឹងយើងដឹងហើយថាការបោះឆ្នោតកន្លងមកគឺជាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នេះដែលមានសមាជិកជាង 50,000 ប៉ុន្តែមនុស្សជាទីនេះគឺជាសមាជិកហៅថាក្រុមប្រឹក្សាឃុំសង្កាត់ហើយសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នេះគឺជាសមាជិកមួយដែលជាអង្គបោះឆ្នោតចូលរួមបោះឆ្នោតជាមួយនឹងក្រុមប្រឹក្សាឃុំសង្កាត់សម្រាប់បោះឆ្នោតប្រសិទ្ធភាពបាទហើយចង់ជម្រាបថាប្រសិទ្ធភាពគឺមានសមាជិកចំនួន62រូបដែលក្នុងនោះយើងឃើញថា2រូប គឺកើតចេញពីការចាត់តាំងដោយប្រធានហាក់ស្រាក់និងពីរូបទៀតគឺជាការបោះឆ្នោតដោយសម្លេងពីច្រើននៅក្នុងរដ្ឋសភាជាទីជ្រើសរើសហើយនឹង56រូបគឺកើតចេញអំពីការបោះឆ្នោតអសកលដែលកើតចេញអំពីក្រុមប្រឹក្សាក្រុមប្រឹក្សារួមជាមួយនឹងសមាជិកតំណាងរាស្ត្របាទ126រូបផងដែរបាទ បាទលោកកងសវណ្ណសុំអរគុណលោកច្រើនបាទដែលបានសង្ខេបទ្រុសអំពីរឿងនេះបាទអរលោកអ្នកស្ដាប់នេះជាកម្មវិធី Hello VOA បាទប្រិមិត្តនេះជាកម្មវិធី Hello VOA មានការពិភាក្សាអំពីដំណើរការបោះឆ្នោតជ្រើសរើស សមាជិកប្រសិទ្ធភាពហើយនឹងភាពជឿទុកចិត្តបានបាទហើយបើសិនជាលោកអ្នកចង់សួរជាសំណួរឬក៏បញ្ចេញយោបល់សូមតាក់ទងតាមទូរស័ព្ទលេខ 02-51-5694 ហើយនឹងទំព័រ Facebook មកកាន់កម្មវិធី Hello VOA ដោយផ្ទាល់បាទអញ្ចឹងឥឡូវនេះមុននឹងជូនវេទិកាទៅដល់វាគ្មិនគឺសូមទទួលសំណួរមួយពីលោកធីនៅស្វាយរៀងតាមរយៈទូរស័ព្ទបាទសូមជម្រាបសួរលោកធីសូមអញ្ជើញសំណួរបោះលោកបាទបាទ ខ្ញុំសុំអធិនៅខេត្តស្វាយរៀងហើយខ្ញុំសូមនឹងយោបល់បន្តិចអំពីការបោះឆ្នោតប្រសិទ្ធភាពខ្ញុំបានកត់សម្គាល់មើលការបោះឆ្នោតប្រសិទ្ធភាពហ្នឹងឬថាបានប្រសិទ្ធភាពហ្នឹងកន្លងមកណាពេលយើងបានបោះឆ្នោតហើយពេលជាប់ពេញអង្គុយក្នុងរដ្ឋសភាហ្នឹងខ្ញុំសម្គាល់មើលប្រមាណអាណត្តិមកហើយខ្ញុំគិតថាប្រសិទ្ធភាពហើយនឹងតំណាងរាស្ត្រហ្នឹង សភានឹងសភាជាតំណាងរាស្ត្រហើយនឹងប្រតិភិយានឹងថាមនុស្សពីរក្រុមនឹងវាគួរតែមានថាពីរបែបពីគ្នាប៉ុន្តែខ្ញុំមើលទៅមនុស្សធឺតែមួយវាអត់បានប្រយោជន៍អីណាដល់ពេលអញ្ចឹងឃើញថាវាបំផ្លាញថាវិការជាតិមួយកម្រិតដែរអាចមិនអញ្ចឹងណាហើយពីតើមិញខ្ញុំបានស្ដាប់ដែរអំពី VOA វិស័យហ្នឹង ខ្ញុំស្ដាប់មើលពីរឿងរជបអឯករាជ្យហ្នឹងខ្ញុំថាអ្នកអស់ទាំងហ្នឹងវានៅក្រមអធិបុលឬសដែលហ្នឹងវាគាត់ថាធ្វើជាឯករាជ្យអីអញ្ចឹងដូចជាប្រតិភិយអីហ្នឹងថាបានជាថាបានឯករាជ្យតំណាងរាស្ត្រក៏ជាថាបានឯករាជ្យប៉ុន្តែនៅក្រមអធិបុលមនុស្សតែម្នាក់ការយល់របស់ខ្ញុំប្រព័ន្ធដឹកនាំបែបអញ្ចឹងទោះបីជាធ្វើរបៀបមិនដូចបែងចែកច្បាប់ធ្វើមិនដូចប៉ុន្តែឲ្យតែរបៀបគ្រប់គ្រងអញ្ចឹង ដោយសម្ដេចគាត់ដឹកនាំរងហើយខ្ញុំថាស្រុកទេហ្នឹងវានៅតែប៉ុណ្ណឹងហើយខ្ញុំមើលឃើញមួយចំណុចទៀតខ្ញុំ
បាទសូមជើញសំណួរបាទពីប្រធានបទបន្តិចអំពីក្រុមប្រឆាំងខ្ញុំថាវាយរបៀបនេះប្រឆាំងរបៀបនេះដូចជាលោកសំរាំងស៊ីអញ្ចឹងឯណាទៅសុំឯណាហើយសុំឲ្យហ៊ុនសែនឯណាអាយុ65ឈប់ធ្វើនយោបាយទាំងអស់គ្នាជុំធ្វើនយោបាយរដ្ឋមន្ត្រីទាំងអស់គ្នាហើយជារឹកអញ្ចឹងអញ្ចឹងហើយខ្ញុំឮសម្ដេចហ៊ុនសែនជេរថាសំសំប្រឆាំងបែបអញ្ចឹងខ្ញុំថាខ្ញុំមើលទៅខ្ញុំស្ដាប់មើលការយល់របស់ខ្ញុំថាវាយគណៈបព្វជិជនវាយមិនឈឺទេវាយរបៀបនេះគឺជារឹកអំជាងគណៈបព្វជិជនឆ្ងាយណាក្រុមសង្គ្រោះជាតិនោះបាទបាទអញ្ចឹងលោកអត់មានសំណួរអីទេអញ្ចឹងណាបាទសូមអរគុណច្រើនអញ្ចឹងលោកកុនសវណ្ណខ្ញុំមានសំណួរមួយតាម Facebook ប៉ុន្តែមិនសួរដូចថាឲ្យចំយ៉ាងណាទេមកពីឈ្មោះសានវណ្ណៈដែលគាត់សួរថាខ្ញុំចង់ដឹងពីនយោបាយនិងសង្គមមិនដឹងថានៅពេលដែលមានប្រធានបទរឿងបោះឆ្នោតអញ្ចឹងគាត់ចង់ដឹងអំពីនយោបាយហើយនិងរឿងសង្គមបាទនេះជាសំណួរតាម Facebook លោករបស់លោកណាក់ប៉ុន្តែខ្ញុំចង់សួរសំណួររបស់លោកសួរសំណួររបស់ខ្ញុំមួយអំពីបញ្ហាដែលតាក់ទងនឹងរឿងដែលខ្ញុំចង់ឲ្យលោកបានបញ្យលបកស្រាយខ្លះៗថាតើប្រព័ន្ធដឹកនាំរដ្ឋឬក៏ជាស្ថាប័នប្រសិទ្ធិដោយផ្ទាល់មានសារៈសំខាន់យ៉ាងណានៅក្នុងគោលការណ៍ប្រជាធិបតេយ្យហើយនឹងការដូចថាផ្ទៀងផ្ទាត់អំណាចឬក៏ check and balance ដែលគេតែងតែនិយាយជាទូទៅនៅក្នុងប្រទេសកម្ពុជាឬក៏នៅក្នុងពិភពលោកនោះបាទសូមជួយបាទសូមអរគុណហើយសម្រាប់ការសមាជិកប្រតិភិសម្រាប់នៅស្រុកយើងមានការតាមមានគោលការណ៍ផ្សេងៗគ្នាបាទហើយខ្ញុំមិនចង់បកស្រាយជាមួយប្រទេសដទៃទេបាទប៉ុន្តែជាគោលការណ៍ដែលថាពីមានការព្រមព្រៀងគ្នាសម្រាប់ឲ្យនឹងទូរទីខ្លះនៅក្នុងសង្គមលទ្ធិជាតិនៅក្នុងប្រទេសកម្ពុជាយើងគឺមានន័យថាបែបណាគឺថាសមាជិកប្រតិភិជាស្ថាប័នមួយកម្រិតមួយទៀតដែលធ្វើការជាមួយនឹងតកតងជាមួយនឹងខាងរដ្ឋាភិបាលខ្ញុំលើកឧទាហរណ៍ករណីមួយក្នុងករណីធ្វើការតកតងរឿងការដាក់ចេញច្បាប់ឬក៏វិសាស្ត្រកម្មច្បាប់ផ្សេងផ្សេងគឺថាដែលរៀបចំឡើងដោយសមាជិកតំណាងរាស្ត្របាទអញ្ចឹងកាលណាសមាជិកតំណាងរាស្ត្រនេះធ្វើការផ្ទៀងផ្ទាត់ធ្វើការដាក់ស្នើអនុម័តចាប់សុខគ្រប់ហើយគឺថាច្បាប់នេះគឺថាត្រូវរុញអត់ទាន់បានរុញទៅណាទេបាទគឺត្រូវរុញគឺមិនរុញទៅឲ្យខាងសមាជិកទស្សនវិនេះគណៈកម្មការពិភាក្សាលោកធ្វើការសិក្សាលោកធ្វើការជជែកនឹងលើឡើងវិញនៅចំណុចណាមួយដែលគិតថាវាជាបញ្ហាខ្វះខាតឬក៏បញ្ហាមិនច្បាស់លាស់អីគឺថាសមាជិកប្រសិទ្ធិនឹងគឺថាធ្វើការជជែកគ្នាឲ្យសម្បត្តិនៅក្នុងប្រសិទ្ធិនឹងថាតើគួរតែសម្បត្តិឬមួយក៏ត្រឡប់សេចក្តីស្នើសុំនឹងមកខាងប្រសិទ្ធិនៅក្នុងចំណុចណាមួយដើម្បីធ្វើការកែសម្រួលឡើងវិញបាទប៉ិនលោកកន្លងមកធ្លាប់ឃើញមានការត្រឡប់មកវិញច្រើនទេមកដល់សភាច្រើនទេនៅលើច្បាប់ដែលអនុម័តពីសភាទៅហើយមានបាទមានខ្ញុំមិនចាំឈ្មោះឲ្យច្បាស់ថាមានមួយប៉ុន្តែខ្ញុំចាំថាមានចំណុចខ្លះគឺថាមានការកែប្រែខ្លះណាស់បាទគាត់ថាវាមិនច្រើនទេមានលក្ខណៈមានការកែប្រែអញ្ចឹងនៅពីដែលការកែប្រែទៅគឺថារដ្ឋាភិបាលហ្នឹងគឺត្រូវចាំបាច់សមាជិករដ្ឋាភិបាលត្រូវទៅយកទៅជជែកចំណុចដែរមានការស្នើសុំនឹងឡើងវិញហើយបន្ទាប់មកបានដាក់ទៅខាងប្រតិភិបាលជាតិជាអ្នកសម្រេចក៏ប៉ុន្តែចង់ជំរាបថាកាលណាប្រតិភិបាលសម្រេចគឺថាចេញពីប្រសិទ្ធិបានមានការដាក់ទៅទៅឲ្យគណៈសាធម្មនុញ្ញមួយទៀតបាទគណៈសាធម្មនុញ្ញមួយទៀតអញ្ចឹងគណៈសកគណៈសាធម្មនុញ្ញចាប់សុខគ្រប់ហើយបានគេត្រឡប់អាច្បាប់នឹងចូលទៅដល់ប្រមាខ្សាច់ឡាយទៅហោះហើយមានតែចេញអត់ចេញប្រកាសបានដងក៏ប៉ុន្តែទោះបីថាបើសិនជាច្បាប់ដែលផ្ញើចេញពីខាងសំណើដោយរដ្ឋាភិបាលណែបញ្ជូនដល់រដ្ឋាភិបាលទៅក៏ប្រសិទ្ធិទោះបីថាប្រតិភិប្រមមិនព្រមក៏ដោយគឺថារយៈពេលតែមួយខែទេគឺចាំបាច់ប្រតិភិត្រូវតែមានការឆ្លើយតបឬក៏មានការសារសម្បត្តិនេះទេមានន័យថាការសម្រេចរបស់រដ្ឋាភិបាលនឹងគឺចាត់ទុកថាជាអាចប្រើប្រាស់អនុវត្តបានហើយរុញទៅក៏ប្រសាធម៌មួយយ៉ាងដងបន្ទាប់មកគឺឡាយប្រហោះតែដងណានេះជាចំណុចមួយដែលយើងនិយាយទាក់ទងរឿងប្រច្បាប់ណាមួយទៀតខ្ញុំចង់បង្ហាញពីទិដ្ឋភាពទីទាក់ទងជាមួយពិសេសទៅប្រសិទ្ធិបែបទាំង
ាមានទស្សនវិជ្ជាមួយនៅក្នុងសង្គមដែលសំខាន់ជាងគេគឺថាអំណាចរបស់ប្រតិភូអំណាចរបស់ប្រតិភូមិនមែនវាមិនបានទៅពិធីអីខ្លាំងដូចរដ្ឋាភិបាលតតែដោយរដ្ឋាភិបាលទេពីព្រោះសមាជិកប្រតិភូនឹងវាស្មើនឹងតែ 50% នៃសមាជិករដ្ឋាភិបាលទេក៏ប៉ុន្តែមានន័យថាម៉េចមានន័យថាប្រធានឧបមកប្រធានរបស់ប្រតិភូនឹងគឺថាលោកមានទួលទី1សំខាន់ណាស់នៅពេលណាដែលព្រះមហាក្សត្រលោកអវតមានលោកទ្រង់ប្រពឈួនឬក៏អត់ប្រះអវតមានផព្រះអង្គអត់នៅទាំងគឺថាប្រតិភូនឹងហើយគឺជាប្រមុខរដ្ឋស្ដីទីជំនួសដោយជំនួសឲ្យព្រះមហាក្សត្រនេះគឺជាចំណុចមួយសំខាន់ចឹងចង់ត្រឡប់មកវិញថាកន្លងមកមានច្បាប់មួយចំនួនខ្លះគឺថាពីដែលព្រះអង្គដូចជាការព្រះអង្គប្រះប្របាទបរមរតនកោដលោកជាងទៅខាងក្រៅជាងទៅហើយទៅការជាចាំបាច់ក្នុងការអនុម័តហ្នឹងគឺថាមានប្រះប្រមរតស្ដីទីហ្នឹងគឺប្រធានប្រតិភូសន្តុះប្រធានប្រតិភូហ្នឹងគឺលោកអ្នកសម្រាប់ជំនួសតែម្ដងបាទជាប្រមុខរដ្ឋបាទទីមួយដែលសំខាន់ណាស់ដែលយើងមើលឃើញថាជាស្ដីទីប្រមុខរដ្ឋស្ដីទីផងបាទជំនួសប្រះមហាក្សត្របាទលោកកងសវាងតើមើលទៅប្រជាពលរដ្ឋអាចយល់ពីទំនាក់ទំនងនឹងបានច្រើនប៉ុណ្ណាទៅដែលជាអ្នកបោះឆ្នោតកន្លងមកតាមការសង្កេតឃើញរបស់លោកបាទកន្លងមកគឺថានៃវិធីទាំងអស់នេះគឺថាមានភាពស្មុគស្មាញណាស់ហើយបើមិនទេវាមានលក្ខណៈទៅច្បាប់ទេហើយគណៈប្រជាពលរដ្ឋយើងអ្វីដែលលោកយល់ដឹងតាមការសិក្សាផកខ្ញុំតែជ្រៅគឺថាលោកអត់ទៅបានយល់ច្បាស់អំពីដំណើរការហ្នឹងឲ្យបានច្បាស់លាស់ទេលោកមានយល់ឃើញមួយថាប្រសិទ្ធភាពគ្រាន់តែជាការឡើងមកដើម្បីទទួលយកកិច្ចការនេះឲ្យតែមានប្រកបតែប៉ុណ្្នឹងទេប៉ុន្តែបើតាមពិតមែនតើគឺថាលោកមានទួលទីដូចខ្ញុំមានដើមនឹងក្នុងការទីពាត់ប្រតិនិតអីឡើងវិញទៅលើចំណុចមួយចំនួនរបស់រដ្ឋាភិបាលបានធ្វើឲ្យនឹងជាទួលទីទៀតថាជួយជាជំនួយជាប្រមុខរដ្ឋស្ដីទីជំនួសតាមអាក្សរនៃអវតមានរបស់សម្បឈួនសំខាន់ទីទៀតគឺថានៅពេលដែលដែលប្រទេសបង្កើតកលយុគអីអញ្ចឹងគឺថាប្រមរដ្ឋស្ដីទីនឹងគឺជាប្រតិភពនេះគឺដំណើរការខ្លាំងមែនទែនបាទអនុវត្តហើយទាំងអស់នេះយើងដូចលោកខណ្ឌាមានប្រសាសន៍ពីខាងដើមអញ្ចឹងថាវិជាប្រដ្ឋយើងគឺថាលោកមួយចំនួននោះគឺមួយចំនួនធំបាទគឺលោកអត់ធ្វើបានដឹងអំពីទួលទីនឹងភារកិច្ចទាំងអស់នេះភាច្រើនគណៈយុតិស្ថាប័ននីតិបញ្ញត្តិនេះគឺថាភាច្រើនគឺសំដៅតែទៅលើរដ្ឋាភិបាលទេបាទពីព្រោះអីរដ្ឋាភិបាលនឹងមែនទែនយើងបោះឆ្នោតដោយវិជាប្រដ្ឋជាអ្នកបោះឆ្នោតជឿតាំងហើយប្រតិភូគឺថាមិនមែនកើតចេញដោយជាប្រដ្ឋទេគឺថាកើតចេញដោយក្រុមប្រឹក្សាឃុំសង្កាត់នឹងអញ្ចឹងវាខុសគ្នាអញ្ចឹងបានជាភាពប្រដ្ឋមួយចំនួនលោកអត់ធ្វើបានយល់អំពីបញ្ហាអញ្ចឹងមានន័យថាបើអញ្ចឹងមានន័យថាបើសិនជាប្រជាពលរដ្ឋបោះឆ្នោតឲ្យគណៈបកណាមួយឲ្យជាប់ឲ្យបានច្រើននៅពេលបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នោះអាចនឹងកាន់កាប់អាសនៈនៅក្នុងប្រតិភូបានច្រើនហើយអាចនឹងមានការដូចថាផ្ទៀងផ្ទាត់ឬក៏មិនអាចឲ្យគណៈបកមួយកាន់កាប់សភាទាំងមូលបានឬក៏កាន់កាប់រដ្ឋាភិបាលទាំងមូលបានឬក៏កាន់កាប់ប្រតិភូទៀតបានមែនអញ្ចឹងមែនឬក៏យ៉ាងម៉េចបាទបាទវាជាត្រឹមត្រូវបាទត្រឹមត្រូវណាព្រោះថាសំឡេងទាំងអស់នេះវាកើតចេញអំពីក្រមរក្សាឃុំសង្កាត់អញ្ចឹងខ្ញុំឧទាហរណ៍មួយដូចជាយើងបច្ចុប្បន្នអញ្ចឹងថានៅក្នុងក្រមរក្សាឃុំសង្កាត់ដែលកើតចេញដូចឆាប់ថ្ងៃនេះគឺថាមាន 90% ហើយគឺកើតចេញពីគណៈបកកម្មាជាគណៈបកប្រជាជនអញ្ចឹងមានន័យថាម៉េចមានថាសំឡេងដែលទទួលបាននៅក្នុងអំណាចនៃសិទ្ធិភាពហ្នឹងគឺថាសឹងតែ 100% បាទសឹងតែ 100% គឺជាសំឡេងមួយដែលយើងប្រមាណថាវាទទួលបានចេញពីគណៈបកកណ្ដាលនេះដែរអញ្ចឹងមានន័យថាជារួមមានន័យថាបើសិនជាក្រុមប្រឹក្សាឃុំសង្កាត់ណារបស់គណៈបកណាដែលមានសម្លេងច្រើនជាងគេគណៈបកនោះនឹងទទួលបានជាប្រធានប្រតិភូនៅពេលបោះឆ្នោតបាទបាទសូមអរគុណលោកកងសវណ្ណបាទអស់លោកអ្នកនេះជាកម្មវិធី Hello VOA បាទVOA
ាទប្រិយមិត្តនេះជាកម្មវិធី Hello VA មានការពិភាក្សាពីដំណើរការបោះឆ្នោតប្រសិទ្ធភាពនិងភាពជឿទុកចិត្តបានហើយលោកកនសវាងជាអ្នកសម្របសម្រួលផ្នែកខ្លំមើលការបោះឆ្នោតនៃអង្គការ Conference ជាវាគ្មិនបាទបើសិនជាលោកអ្នកមានសំណួរឬក៏ចង់បញ្ចេញយោបល់នៅក្នុងកម្មវិធីនេះតាក់ទងទៅនឹងដំណើរការបោះឆ្នោតប្រសិទ្ធភាពនេះសូមតាក់ទងតាមទូរស័ព្ទលេខ012 51 5194ឬក៏ផ្ញើសំណួរនិងយោបល់តាម Facebook ដោយផ្ទាល់មកកាន់កម្មវិធី Hello VOA បាទឥឡូវមុននឹងជូនវេទិកានេះទៅដល់វាគ្មិនសូមទទួលសំណួរមួយតាមទូរស័ព្ទគឺលោកសុខាមកពីព្រៃវែងបាទសូមជម្រាបសួរលោកសុខាសូមអញ្ជើញសំណួររបស់លោកបាទបាទបាទជម្រាបសួរបាទបាទសូមអញ្ជើញលោកបាទមានប្រសាឲ្យលើកតិចបាទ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 ជម្រាបសួរលោកកងសវាងផងជម្រាបសួរលោកសុខកាមរ៉ាបាទជម្រាបសួរជម្រាបសួរបាទបាទបាទនៅតាមលោកកងសវាងរបៀបមិញខ្ញុំជឿជាក់ថានេះតាមសិលច្បាប់លោកកងសវាងនិយាយខ្ញុំជឿជាក់ថាវាល្អណាស់បាទបាទហើយបើសិនជាថាអនាគតទៅសន្តិភាពរបស់ឆ្នាំថ្ងៃទី25ខែសុភានេះខ្ញុំសួរលោកកងសវាងថាតើអន្តរជាតិជាទួសារ៉ែអត់បាទបាទព្រោះគណៈបកមួយដែលបានត្រូវថាបើកបានតុលាការកំពូលរំលាយបាត់ទៅហើយហើយសម្លេងប្រជាពលរដ្ឋបោះឲ្យចូលក្រមប្រសាឃុំកាលពីខែមិថុនាឆ្នាំ2017ហ្នឹងគឺថាវាចិត្តបាបប្រហែលគ្នាឥឡូវវាត្រូវរលាយហើយទៅតាមផ្លូវច្បាប់រដ្ឋាភិបាលលោកបានអនុវត្តទៅហើយដោយសារតុលាការកំពូលទីសារិកាគឺសួរថាតើប្រសិទ្ធភាពសម្រាប់ប្រជាពលរដ្ឋដែលបោះឆ្នោត2018ហ្នឹងតើវាអាចថាប្រជាពលរដ្ឋសង្ឃឹមថាគិតពិធដែរទៅអត់មកចំណែកខ្ញុំខ្ញុំសូមបញ្ជាក់យោបល់ថាអត់មានសង្ឃឹមបន្តិចសោះព្រោះវាស្ថាប័ននេះវាទៅស្តង់ដារថាអនុវត្តស្តង់ដារ2ហើយច្បាប់ប្រទេសកម្ពុជារឿងហ្នឹងស្តង់ដារ2ហ្នឹងបាទបាទសូមមានប៉ុណ្ណឹងបាទអរគុណបាទសូមអរគុណច្រើនបាទខ្ញុំមានសំណួរមួយស្តៀងគ្នានេះដែរឬក៏ដូចថាដំណើរការជាមួយនឹងគ្នានេះដែរគឺមកពីឈ្មោះរិនដែលលោកទសេ account របស់លោកជាភាសាថៃទេប៉ុន្តែលោកសួរថាតើបោះឆ្នោតធ្វើអ្វីបើអត់មានគូប្រកួតផងបាទអញ្ចឹងនេះជាសំណួររបស់លោករិនបាទតាមរយៈ Facebook ដោយផ្ទាល់ដែលលោកកំពុងតែ online បាទឥឡូវអញ្ចឹងសូមចេញលោកកងសវាងទទួលសំណួរទាំងនេះបាទបាទសូមអរគុណតាមពិតទៅការបោះឆ្នោតគឺជាអន្តរជាតិនៃការកំណត់របស់រដ្ឋាភិបាលរបស់គណៈបុយបាយដែលចូលរួមការបោះឆ្នោតហើយក៏ជាគោលយោបាយនៅក្នុងគោលការណ៍លទ្ធិប្រជាធិបតេយ្យផងដែរក៏ប៉ុន្តែយើងឃើញថាការបោះឆ្នោតឆ្នាំ2017ការបោះឆ្នោតជ្រើសក្រុមប្រឹក្សាគុំសង្កាត់នេះគឺមានសហគមន៍ជាតិនិងអន្តរជាតិជាច្រើនលោកបានសាទរបាទសម្រាប់ការចូលរួមក្រុមមើលការបោះឆ្នោតដែលខំប្រែបានពិនិត្យគូឃើញថាមានការល្អប្រសើរហើយអាចហើយគូអាចគូទទួលយកបានដែរបាទមានករណីតែរឿងយុវបាយខ្លះដែលយើងឃើញថាមានការប៉ះពាល់ប៉ុន្តែវាមិនមានជាបញ្ហាក្នុងក្នុងការដែលមិនអាចទទួលយកបាននោះទេបាទយើងគិតថាវារឿងតិចតួចទេដែលត្រូវប្រមូលថែមក៏ប៉ុន្តែយើងឃើញថាក្រោយពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាចប់សព្រប់មកខាងគណៈបកប្រឆាំងដ៏ធំមួយគឺអតីតគណៈបកសុគជិតត្រូវបានរំលាយបាទត្រូវបានរំលាយសម្លេងរបស់គាត់អញ្ចឹងមានន័យថាសមាជិកក្រុមប្រឹក្សាគុំសកាត់ជាង 50% 40ជាង%បាទគឺ5007រូបជាមួយនឹង55អ្នកដែលជាសមាជិកតំណាងរាជគឺថាត្រូវបានរំលាយដែរបាទត្រូវបានបាត់ដែរអញ្ចឹងគឺគណៈបកនេះគឺថាសម្លេងរបស់ក្រុមប្រឹក្សាគុំសកាត់ជាច្រើនគឺទទួលបានទៅខាងគណៈបកកណ្ដាលអំណាចហើយយើងឃើញថាដោយសារតែសម្លេងរបស់នេះហើយសហគមន៍ជាតិនិងអន្តរជាតិធ្វើឲ្យមានការចេញជាស្បែកខ្លាំងសារចេញជាស្បែកព្រួយបារម្ភផ្សេងផ្សេងមានស្ថាប័នខ្លះលោកអត់ទទួលយកនឹងការបិទឆ្នោតទៅខាងមុខផ្សេងផ្សេងបាទនេះគឺជាអ្វីដែលជាការសម្ដែងការព្រួយបារម្ភរបស់ស្ថាប័នអន្តរជាតិហើយសម្រាប់ស្ថាប័នជាតិរបស់យើងដែលជាស្ថាប័នសង្គមស៊ីវិលនៅក្របខ័ណ្ឌយោបាយក៏មានការចេញ
ស្ដីការការក្នុងការព្រួយបារម្ភអំពីបញ្ហានេះទាំងអស់នេះផ្ដាយជាពិសេសគឺការធ្វើវិសោធនកម្មច្បាប់ដែលតម្រូវនៅក្នុងការរំលាយគណៈបុយោបាយក៏ដូចជាការរំលាយសម្លេងក្នុងការបែងចែកក្រោយការបោះឆ្នោតចំណែកបាទនេះហើយគឺជាអ្វីដែលយើងធ្វើការព្រួយបារម្ភអញ្ចឹងត្រប់មកយើងឃើញថាទៅមុខទៀតគឺជាការសម្រេចមួយរបស់សហគមន៍អន្តរជាតិក៏ប៉ុន្តែយើងឃើញថាតម្លាងគណៈបកនយោបាយដែលចូលរួមក្នុងប្រជែងនេះគឺថាសមាជិកក្រុមប្រឹក្សាគណៈកម្មការដ៏ធំមួយគណៈបកប្រចាំដ៏ធំមួយហើយគឺថាมันមានការចូលរួមក្នុងប្រជែងទៀតទេអញ្ចឹងយើងឃើញថាសមាជិកប្រសិទ្ធិបើសិនជាมันមានកិច្ចការនេះនៅក្នុងកិច្ចការគេថាកិច្ចការនយោបាយឬគឺចំណុចផ្សេងៗទេគឺថាសឹងតែ 100% គឺជាសមាជិកដែលគេថាគណៈបកទី1មកពីគណៈបកកាន់អំណាចគឺគណៈបកប្រជាជនកម្ពុជាបាទនេះគឺជាចំណុចមួយដែលយើងឃើញថាខុសពីអាណត្តិមុនៗយើងឃើញថាមានការចូលរួមពីគណៈបកផ្សេងៗជាក្នុងការបោះឆ្នោតប្រសិទ្ធភាពនេះបាទដោយសារតែសម្លេងគេទទួលបានហើយទៅចង់ជំរាបបន្ថែមទីដែរថាបើសិនជាមានការផ្លាស់ប្ដូរអ្វីទេអូម៉ាត់បើសិនជាគណៈបកឆាងដ៏ធំមួយគឺវាបកសង្គមជាតិតែតកណៈបកសង្គមជាតិមិនមានការអង្គទេយើងឃើញថាការបានប្រមាណការប្រមាណរបស់យើងយើងឃើញគណៈបកហ្នឹងទទួលបាន25អាសនៈដែលកលអាណត្តិទី2នោះអាណត្តិទី3នេះគឺថាទទួលបានតែចំនួន11អាសនៈទេហើយគណៈបកកណ្ដាលអំណាចលោកតាំងទី41ធ្លាក់មកដល់33អាសនៈអញ្ចឹងគឺនេះហើយគឺដែលយើងមើលឃើញហើយឥឡូវនេះគឺថាសឹងតែ 100% ហើយបាទទៅខាងគឺថា 100% ទៅខាងលោកស្វាងអំណាចបាទយើងមានពេលតិចតួចតើលោកអាចនិយាយត្រួសត្រាសអំពីដំណើរការបោះឆ្នោតនេះប្រព្រឹត្តទៅយ៉ាងណាការរៀបចំមកដល់ពេលនេះបាទសូមលោកសង្ខេបសិទ្ធចិត្ត1នាទីតែប៉ុណ្ណឹងបាទសូមជួយបាទឥឡូវនេះគឺថាដល់ដំណាក់កាលក្នុងការឃោសនាហើយហើយដំណាក់កាលនោះគឺតែមានការបែងចែកទៅដល់ទៅ8ភូមិភាគបាទហើយភូមិភាគនីមួយៗមានអាសនៈចាប់ពី5ទៅដល់10អាសនៈបាទហើយសម្លេងមួយមួយគឺថាជាង100ជា100សម្លេងបាទជា100សម្លេងសម្រាប់ក្នុងការទទួលបានមួយអាសនៈវាប្រែប្រួលទៅតាមភូមិភាគផ្សេងៗគ្នាបាទបាទក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយថាការប្រកួតប្រជែងក្នុងគណៈបកទូទួចមួយចំនួនដែលក្នុងពេលបច្ចុប្បន្ននេះគឺបើសិនជាយើងគណនាមែនទែនដែលមានការប្រែប្រួលខាងយុបាយទេថាมันអាចនឹងទទួលបានអាសនៈសម្រាប់ក្នុងការប្រកួតប្រជែងនេះទេបាទបាទសូមអរគុណអ្វីដែលយើងមិនឃើញបាទបាទសូមអរគុណច្រើនលោកកនសវាងអ្នកសម្របសម្រួលផ្នែកឃ្លាំមើលការបោះឆ្នោតនៃអង្គការ Confrel ដែលចូលរួមជាវាគ្មិននៅក្នុងកម្មវិធី Hello VA ស្ដីពីដំណើរការបោះឆ្នោតព្រឹទ្ធសភានិងភាពជឿទុកចិត្តបានកម្មវិធីយើងដល់ទីបញ្ចប់តែប៉ុណ្ណេះសូមជំរាបលាលោកកនសវាន២ចងាយបាទសូមជំរាបលាបាទសូមអរគុណបាទសូមជំរាបលាបាទនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមឲ្យលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់អ្នកយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតតនេះលោកភីសុភាដាសូមជូនព័ត៌មានពិភពលោកសង្ខេបសូមជើញសុភាដាបាទអរគុណលោកបុជិនរដ្ឋាភិបាលចិនបានប្រឆាំងតវ៉ានឹងប្រទេសឥណ្ឌាយ៉ាងខ្លាំងចំពោះទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីឥណ្ឌាលោក Narendra Modi ទៅកាន់តំបន់ចំនួនមួយនេះបើតាមការបញ្ជាក់របស់មន្ត្រីរដ្ឋាភិបាលចិននៅថ្ងៃប្រហ័សនេះការនេះបានកើតឡើងក្នុងរយៈពេលប្រមាណខែក្រោយមកបន្ទាប់ពីប្រទេសជិតខាងទាំងពីរដែលមានអាវុធនុយក្លេអ៊ែរបានបញ្ចប់ចំនួនព្រំដែននៅតានតឹងលោក Narendra Modi បានបំពេញទស្សនកិច្ចយ៉ាងសាមញ្ញមួយទៅកាន់តំបន់ Arunachal Pradesh ស្ថិតនៅភាគឦសានប្រទេសឥណ្ឌានៅថ្ងៃប្រហ័សនេះដើម្បីសម្ពោធមជ្ឈមណ្ឌលសន្និបាតមួយតែដំណើរទស្សនកិច្ចនេះត្រូវបានប្រទេសចិនរិះគន់ភ្លាមៗដោយសារប្រទេសចិនក៏ជាភាគីមួយដែលទាមទារកាន់កាប់តំបន់នោះផងដែរអ្នកនាំពាក្យក្រសួងការបរទេសចិនលោកកេងឈួងបានថ្លែងថារដ្ឋាភិបាលចិនមិនទទួលស្គាល់តំបន់ដែលឥណ្ឌាហៅថាArunachal Pradesh នោះទេហើយចិនជំទាស់យ៉ាងខ្លាំងក្លាចំពោះទស្សនកិច្ចរបស់មេដឹកនាំឥណ្ឌានេះទៅកាន់តំបន់ចំនួននោះកាលពីឆ្នាំទៅកងទ័ពចិននិងឥណ្ឌារាប់រយនាក់បានប្រឈមមុខដាក់គ្នាក្នុងតំបន់ខ្ពង់រាបដូក្លាំដែលជាច្រករបៀងតូចមួយនៅជិតតំបន់ប្រសពគ្នារវាងប្រទេសចិនឥណ្ឌានិងប៊ូតុងអ
នៅឯកិច្ចប្រជុំសភាក្នុងទីក្រុងសេអ៊ូលនៃសប្តាហ៍នេះសមាជិកសភាគណៈបកជំទាស់ខ្លះបានរិះគន់ប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជេអ៊ីនដែលមិនបានតតាំងជាមួយនឹងលោកស្រីគីមយូចុងប្អូនស្រីរបស់លោកគីមចុងអ៊ុនអំពីការបន្តរំលោភសិទ្ធិមនុស្សក្នុងប្រទេសកូរ៉េខាងជើងនៅពេលដែលមានកិច្ចប្រជុំជាមួយនឹងគណៈប្រតិភូកូរ៉េខាងជើងដែលមកចូលរួមក្នុងការប្រកួតកីឡាអូឡ িম্প ិករដូវរងានៅក្នុងទីក្រុងភ្យុងឆាងប្រទេសកូរ៉េខាងត្បូងលោកហុងអ៊ីលភ្យូសមាជិកសភាទទួលបន្ទុកគណៈកម្មាធិការសិទ្ធិមនុស្សបានថ្លែងថានៅក្នុងរដ្ឋធម្មនុញ្ញជនជាតិកូរ៉េខាងជើងក៏ជាជនជាតិកូរ៉េដែរហើយនៅពេលដែលជនជាតិកូរ៉េខាងជើងរងគ្រោះក្នុងអំពើរំលោភសិទ្ធិមនុស្សដ៏ធ្ងន់ធ្ងរប្រទេសកូរ៉េខាងត្បូងត្រូវបង្ហាញការយកចិត្តទុកដាក់និងលើកឡើងពីបញ្ហានេះដើម្បីទប់ស្កាត់បញ្ហានេះកុំឲ្យកើតឡើងតែរដ្ឋាភិបាលកូរ៉េខាងត្បូងមិនបានធ្វើទេដែលលោកគិតថាវាផ្ទុយពីកាតព្វកិច្ចចែងក្នុងរដ្ឋធម្មនុញ្ញលោក Cyril Ramaphosa មេដឹកនាំគណៈបកសមាជិកអាហ្វ្រិកត្រៀមខ្លួនដើម្បីឲ្យរដ្ឋសភាជ្រើសរើសនៅថ្ងៃប្រហែលនេះធ្វើជាប្រធានាធិបតីថ្មីរបស់ប្រទេសអាហ្វ្រិកខាងត្បូងក្នុងនាមជាប្រធានគណៈបកកណ្ដាលអំណាចគឺគណៈបកសមាជិកអាហ្វ្រិកនេះលោក Ramaphosa មានសិទ្ធិឡើងបន្តការតំណែងពីប្រធានាធិបតីអាហ្វ្រិកខាងត្បូងបច្ចុប្បន្នការជ្រើសរើសលោក Ramaphosa នេះគឺកើតឡើងក្នុងមួយថ្ងៃក្រោយមកបន្ទាប់ពីលោកប្រធានាធិបតីបច្ចុប្បន្នសាគប់ស៊ូម៉ាដែលជាប្រធានាធិបតីពោពេញនៃភាពចម្រុងចម្រាសបានលាលែងពីតំណែងដែលចូលជាធរមានភ្លាមៗលោកស៊ូម៉ាអាយុ75ឆ្នាំបានលាលែងពីតំណែងកាលពីថ្ងៃពុធម្សិលមិញក្រោយរងការគាបសង្កត់ពីក្រុមមេដឹកនាំគណបកសមាជិកអាហ្វ្រិកពិធីបន់ចូលឆ្នាំនៅក្នុងប្រទេសចិននឹងចូលមកដល់ថ្ងៃសុក្រស្អែកនេះពិធីនេះក៏ជាឱកាសមួយសម្រាប់ក្រុមគ្រួសារជួបជុំគ្នានិងអបអរដោយមានការដុតផាវនិងលក់មង្សាយជាដើមនៅមុនពិធីបន់ចូលឆ្នាំចិននេះចូលមកដល់ប្រធានាធិបតីចិនលោកស៊ីជីនពីងបានសង្កត់ធ្ងន់លើគោលនយោបាយចម្បងចំនួន3គឺការរីកចម្រើនស្ថិរភាពនិងការកែតម្រង់នៅក្នុងអំឡុងពេលលោកធ្វើទស្សនកិច្ចទៅកាន់ខេត្តស៊ីឈុននៅពេលថ្មីៗនេះលោកស៊ីជីនពីងបានសន្យាលុបបំបាត់ចោលនៅស្រមោលអំពើពុករលួយបន្ទាប់ពីលោកបានសន្យានៅក្នុងឆ្នាំ2015ថានឹងធ្វើឲ្យប្រជាជនចិនរាប់សិបលាននាក់រួចផុតពីភាពក្រីក្រនៅក្នុងឆ្នាំ2020អង្គការសហប្រជាជាតិបានបញ្ជាក់ថាចំនួនជនស៊ីវិលដែលស្លាប់នៅក្នុងរបួសនៅក្នុងប្រទេសអាហ្វហ្គានីស្ថានបានធ្លាក់ចុះចំនួន 9% នៅក្នុងឆ្នាំ2017នេះប៉ុន្តែបានប្រមាណថាមានការកើនឡើងនៃការធ្វើទុកបុកម្នេញចំពោះជនស៊ីវិលនៅក្នុងឆ្នាំ2018នេះដោយសារតែភាគីជម្លោះទាំងអស់មានបំណងចង់បង្កើនការវាយប្រយុទ្ធគ្នាបន្ថែមទៀតលោក KP Sharma Oli ត្រូវបានជ្រើសរើសជានាយករដ្ឋមន្ត្រីថ្មីនៃប្រទេសនេប៉ាល់បន្ទាប់ពីលោកបានដឹកនាំសម្ព័ន្ធភាពមួយនៃគណៈបកកុម្មុយនីស្ត2ឲ្យទទួលបានជោគជ័យនៅក្នុងការបោះឆ្នោតរដ្ឋសភាកាលពីពេលថ្មីៗនេះកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែអស់លោកអ្នកនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com